ធ្វើយ៉ាងហ្នឹងមិនដឹងត្រូវធ្វើយ៉ាងណាដើម្បីឲ្យអូនមេត្តាដល់រីមរាដែលស្រឡាញ់អូនស្រឡាញ់អូនយ៉ាងនេះហើយអូននៅធ្វើយ៉ាងហ្នឹងធ្វើដូចជាមិនបានដឹងនៅស្ងៀមត្រឹងមិនស្ដីមិនប្រាប់មួយម៉ាត់អូននៅស្ងាត់ស្ងៀមឈឹងបងចង់ដឹងចិត្តចរណៃអូនព្រៀបដូចជាខ្យល់បក់មករំភើបបងមកអើយត្រជាក់ចិន្តាហើយក៏ស្ងប់ទៅវិញមិនប្រាប់ថាពេលណាទើបមេត្តាបងក្រអបលឿលើផ្កាអើយក្រអបមែនណានៅចាញ់ក្លិនកាយអូនដិតជាប់នឹងមីសាគ្មានកាណាក្រអបជាងនេះឡើយបងជាថ្មី
សិនចឹងសំលឹងមើលខែពេញវងបេះដូងលូតនៅក្នុងទ្រូប្រាប់ថានឹកមាមេមិនដឹងចិត្តព្រលឹងមានបងដែរទេចិត្តមាមេមានអ្នកណាគេឬនៅបេះដូងបងរុំអុកស្រែករកតែពីលពើព្រលឹមព្រលប់យប់ជ្រៅនៅនឹកឃើញអូគ្មានពេលច្រើនឲ្យសន្ទនាសូមផ្ញើវាចាទៅតាមបទភ្លេងឲ្យអូនស្ដាប់មុនពេលគេអូននឹងឮសំឡេងនាងដែលលួចស្រឡាញ់អូនត្មើនឹងតើព្រលឹងអូនគេងឬនៅបើខលទៅអាចរំខានពៅដែរទេគ្មានការងារអ្វីរំខានអូនច្រើនទេគ្រាន់តែចង់ប្រាប់មីមេរាត្រីសួស្តីស
ស្បៃរីត្រីឈានចូលមកមនុស្សលោកចូលមិនត្រីខំផ្លាយតែរូបពងងារមិនត្រីមិនលោកឬស្រីតែម្នាក់អើយដូចចំបែងហាងរកៃបងនឹងជូនជាតន្ត្រីគុំគិតឯរឿងសោករឿងសោកា